បាទសួស្តីបងប្អូនបាទដែលចង់បានម៉ាស៊ីនកូរនំកូរម្សៅកូរស្ករកូរសាប៊ូអីបាទនេះអាចយកនេះបានយកទៅប្រើបាទនេះដងវាអាចលើងអាចដាក់បានអាចដោះផ្លែលាងក៏បានអីក៏បានដែរបងប្អូនបាទហើយនេះកុងតាក់អីក៏មានអីក៏មានរួចម៉ូទ័រនេះកម្លាំងខ្លាំងបាទដោយសារខ្លួនវាទូចហើយក្បាលវានេះច្រៀងស្រាច់បាទយឺតអាចកូរពីរាវទៅខាប់ក្នុងរយៈពេលពី3ម៉ោងទៅ4ម៉ោង2ម៉ោងបាទគឺអាចកូរបាននេះលក្ខណៈដែលយើងមិនទាន់តម្លាក់ឥឡូវយើងតម្លាក់ហើយបាទនេះពេលដែលយើងតម្លាក់ទៅគឺអញ្ចឹងដូច្នេះយើងអាចពេលតម្លាក់យើងទៅអឺគឺយើងប្រើបានឲ្យយើងដាក់ខ្ចៅវាវិញមួយមកដោះខ្ចៅលើមួយដល់ពេលដាក់វិញយើងដាក់ខ្ចៅវាវិញទៅបាទយើងប៉ុន្តែយើងដោះម្ដងមួយយាមដែរទេដែលយើងត្រូវការលាងត្រូវការអីបាទដូច្នេះយើងដាក់ចូលហើយមានបាអីគ្រាន់តែយើងដោតខ្សែភ្លើងទៅចុចកុងតាក់ទៅបាទនឹងប៉ចវិលបាទហើយបងប្អូនបាទហ្នឹងហើយហើយវិលវាវិលយឺតចឹងមកបងប្អូនតែកម្លាំងខ្លាំងមិននេះណាគោបានពេញមកផ្ទះហ្នឹងរាប់ម៉ោងហើយវាច្រៀងបាទខាប់យ៉ាងណាក៏វាអាចគោបានដែរកម្លាំងវាអត់បែនបាច់ច្រៀងស្អីញ៉ៃញ៉ៃទេគឺគ្រាន់តែច្រៀងនៅតែម៉ូទ័រនឹងមួយចប់ដោយសារអឺច្រៀងនឹងក្បាលហើយម៉ូទ័រនេះ3ហ្វាបងប្អូនបាទ3ហ្វាដូរមកប្រើភ្លើង2ហ្វាបាទដូច្នេះវាខ្លាំងបាទបើសិនជាបងប្អូនបាទចង់បានអឺតាក់ទងមកបាទតាម Telegram 012 49 14 85 097 71 68 706បាទហ្នឹងហើយមានសេវាកម្មបាទផ្ញើទៅដល់ផ្ទះបាទហ្នឹងហើយ។